ទូរទស្សនិកជននៅព្រឹកមិញនេះដែរសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក៏បានអនុញ្ញាតដែរឲ្យឯកឧត្តមជូរីចាវីអាហូឯកអគ្គរដ្ឋទូតហ្វាំងឡង់ប្រចាំកម្ពុជាចូលជួបសម្ដែងការគួរសមនិងពិភាក្សាការងារកម្ពុជាហ្វាំងឡង់គឺមានកិច្ចសហប្រតិបត្តិការល្អដែលមានស្រាប់រវាងប្រទេសទាំងពីរនិងបានឯកភាពគ្នាថាកិច្ចពិគ្រោះយោបល់ទ្វេភាគីនេះគឺជាយន្តការដ៏ប្រសើរមានប្រសិទ្ធភាពនិងសំខាន់បំផុតដែលជួយប្រទេសទាំងពីរឲ្យរកឃើញនិងពង្រីកបន្ថែមទៀតនៅវិស័យសក្តានុពលនានាសម្រាប់ធ្វើកិច្ចការបបាត់ការនេះពេលខាងមុខដែលកន្លងមកភាគីទាំងពីរក៏បានផ្លាស់ប្ដូរទស្សនៈគ្នាលើបញ្ហាតំបន់និងសកលលោកមួយចំនួនដែលជាផលប្រយោជន៍និងកង្វល់រួមបន្ទាប់មកសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីក៏បានអនុញ្ញាតឲ្យលោក Kevin Kemo ប្រធានសភាពាណិជ្ជកម្មក្រុង Montreal ប្រទេសកាណាដាចូលជួបសម្ដែងការគួរសមនិងពិភាក្សាការងារផងដែរនៅក្នុងនោះបើយើងនិយាយអំពីកម្ពុជានិងកាណាដាគឺមានទំនាក់ទំនងដ៏រឹងមាំនិងយូរអង្វែងជាមួយគ្នាចាប់តាំងពីឆ្នាំ1952ព្រមទាំងបានភ្ជាប់ទំនាក់ទំនងការទូតឡើងវិញនៅក្នុងឆ្នាំ1993ប្រទេសកាណាដាគឺជាដៃគូដ៏សំខាន់របស់កម្ពុជាទាំងការស្វែងរកសន្តិភាពនាពេលអតីតកាលនិងការកសាងសេដ្ឋកិច្ចដោយប្រទេសកាណាដាគឺជាដៃគូពាណិជ្ជកម្មលេខរៀងទី8របស់កម្ពុជាហើយនៅក្នុងឆ្នាំ2022ទំហំវិនិយោគដោយផ្ទាល់ដែលហៅកាត់ថា FDI ពីប្រទេសកាណាដាមានទំហំរហូតដល់ទៅ2,062,000,000 ដុល្លារចាត់រួមទាំងជាមួយនឹងគំនិតដូចផ្ដើមចូលក្នុងទីផ្សារកាណាដាដែលផ្ដល់នៅកូតាក្នុងការលើកលែងពន្ធដល់កម្ពុជាលើមុខទំនិញដូចជាសម្លៀកបំពាក់ស្បែកជើងនិងវាយនភ័ណ្ឌជាដើម